ลูกสาวเทนเนยปนกบาลเจาะตะเพียงพลงและใบบานค้างประพฤติอำเภอปุกระลุยมันยอนยืดองค์เพียงประชังอำเภอปุกระลุยบอระเมืองนี้ลูกแก้วตาเฟิร์สเลยดีกว่ายังเข้มส่งแนน้องผลิตภัณฑ์ทำไมปิดแชร์ผ่านสปรัมลูกื้อมาซักศพแชร์ผ่านสปรัมรูจิตสักมวนมาซักศพแชร์ผ่านสปรัมคือจีมาซักศพดำเนินกลไกปัวมีการตัวสกอตรมตร์นั่งกรมหุ่นเปิดประกอบในประเทศไทยพร้อมแจ้งเรียนการจบบัญชีกรรมสิทธิ์ปัญญาในประเทศกัมพูชีผ่องได้ให้เอาไว้ในการแต่ปิเศษจีนตะเตี้ยคือมาแชร์ผ่านสปรัมบ้านฉลองกัดการตรวจปีนัดอย่างแจ๋และตะเลิกกลไกปีนิยุกระทันจำในอาหารนั่งอสซับ FDA ในกระทรวงสุขาภิบาลระบบประเทศไทยทั้งติดผ่องFacebook page ផ្លូវការរបស់ BJ និងមសាសុបឆែវ55ប្រភពពីក្រុមឈ្មួញនិងអាជីវករដែលនាំចូលបន្លែផ្លែឈើពីស្រុកយួនតាមច្រកតាពាំង plong បានឲ្យដឹងថាសម្រាប់បន្លែផ្លែឈើមួយរីម៉ូតត្រូវបង់លុយពី 50,000 រៀលទៅ 80,000 រៀលហើយមួយរថយន្តសាំយ៉ុងត្រូវបង់ពី 80,000 រៀលទៅ 100,000 រៀលក្រុមឈ្មួញនិងអាជីវករបានបញ្ជាក់ថាលោកសរថេននាយប៉ុស្តិ៍នគរបាលអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិតាពាំង plong កាប់យកលុយពីពួកគាត់ដោយគ្មានការយោគយល់ឡើយហើយឈ្មួញធំៗអាចនាំចូលទំនិញកិច្ចពុននិងទំនិញបង់ពុនមិនគ្រប់តាមអំពើចិត្តហេតុនេះហើយទើបក្រុមឈ្មួញនិងអាជីវករអំពាវនាវឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងនាយឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកដ្ឋានអន្តរប្រវេសន៍ចាត់វិធានការទប់ស្កាត់អំពើពុករលួយរបស់លោកសថេននិងបាក់ពួកជាបន្ទាន់ប្រភពពីក្រុមឈ្មួញនិងអាជីវកររកស៊ីនាំចូលទំនិញពីស្រុកយួនតាមច្រកទ្វារអន្តរជាតិតាពាំងផ្លុងស្រុកពញាក្រៃខេត្តត្បូងឃ្មុំបានឲ្យដឹងថាបច្ចុប្បន្នមុខរបររបស់ពួកគាត់ប្រឈមនឹងការលំបាកកាន់តែខ្លាំងដោយសារសមត្ថកិច្ចគៀបយកលុយលើតុកក្រោមតុកយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេវ55នោះគឺម្សៅស៊ុបឆេវ55រសជាតិសាច់មាន់ម្សៅស៊ុបឆេវ55គឺជាម្សៅស៊ុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆេវ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសុទ្ធ FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook page ផ្លូវការរបស់ BJ និងម្សៅស៊ុបឆែវ55ច្រើនពេកក្រុមឈ្មួញនិងអាជីវករអំពាវនាវឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងលោកឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ជួយទប់ស្កាត់អំពើពុករលួយរបស់លោកសថេននាយប៉ុស្តិ៍នគរបាលអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិតាពាំង plong ខ្លះផងដោយហេតុថាមួយរយៈចុងក្រោយនេះលោកសថេននិងប៉ាពួកអង្គុយចាំរាប់ក្បាលរថយន្តដឹកទំនិញពីស្រុកយួនយកលុយតាមអំពើចិត្តហើយគ្មានឈ្មួញឬអាជីវករណាហ៊ានតវ៉ាជាមួយលោកសថេននោះទេមន្ត្រីពាក់ព័ន្ធនៅច្រកទ្វារអន្តរជាតិតាពាំង plong បានឲ្យដឹងថាដោយសារអាងមានខ្នងបង្អែករឹងមាំនៅក្នុងអគ្គនាយកដ្ឋាននៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ទើបលោកសថេនហ៊ានធ្វើអ្វីៗតាមអំពើចិត្តដោយគ្មានញញើតអ្វីទាំងអស់លោកមុនមីគាស្នងការនគរបាលខេត្តត្បូងឃ្មុំនិងលោកជាមច័ន្ទសុផុនអភិបាលខេត្តត្បូងឃ្មុំមិនហ៊ានប៉ះពាល់លោកសថេននាយប៉ុស្តិ៍កបាលអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិត្រពាំង plong នោះទេព្រោះដឹងថាលោកសថេនមានខ្នងបង្អែកក្រាស់បើទោះបីរឿងអាស្រូវនៅអំពើពុករលួយរបស់លោកសថេនត្រូវបានលាត្រដាងជាបន្តបន្ទាប់យ៉ាងណាក៏ដោយគឺលោកមុនមេគាស្នងការនគរបាលខេត្តត្បូងឃ្មុំនិងលោកជាមច័ន្ទសុផុនអភិបាលខេត្តត្បូងឃ្មុំសំងំស្ងាត់ឈឹងតែម្ដងយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេវ55នោះគឺម្សៅស៊ុបឆេវ55រសជាតិសាច់មាន់ម្សៅស៊ុបឆែវ55គឺជាម្សៅស៊ុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនពិតប្រាកដនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆែវ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសុទ្ធ FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook page ផ្លូវការរបស់ BJ និងម្សៅស៊ុបឆែវ55